បាទអូខេបាទជំរាបសួរពុកម៉ែបងប្អូនបាទរំភើបរីករាយមែនទែនបាទវីដេអូនេះក៏សូមថ្លែងអំណរគុណដល់បងប្រុសសម្បត្តិផងដែរបាទ sponsor មកដល់ខ្ញុំនឹង20ដុល្លារបាទទាំងព្រឹកតែម្ដងបាទអរគុណគាត់ធំធំណាស់ដែលបាន sponsor ខ្ញុំមក20ដុល្លារបាទញ៉ាំកាហ្វេអូខេអរគុណគាត់មែនទែនអរគុណគាត់ម្ដងទៀតថ្ងៃនេះផងដែរចង់បញ្ជាក់សម្រាប់បងប្អូនអ្នកដែលតាមដានបន្តិចតើបងប្អូនធ្វើ YouTube ហ្នឹងចង់បានជោគជ័យចង់បាន Subscribe ចង់បានម៉ោងដែរទេចាអញ្ចឹងអាទិត្យក្រោយខ្ញុំនឹងធ្វើការប្រម៉ូតឲ្យ Fan Fan ខ្ញុំបាទប្រម៉ូតឲ្យឡើង Subscribe ហើយខ្ញុំនឹងប្រាប់ពីរបៀបរក Subscribe របៀបរកម៉ោងហើយនឹងទទួលបានភាពជោគជ័យពី YouTube ដឹងតែជោគជ័យហ្មងអត់ចេះបរាជ័យទេធ្វើ YouTube ឲ្យតែតាមខ្ញុំឲ្យតែស្ដាប់ខ្ញុំឲ្យតែចូលរួមជាមួយខ្ញុំឲ្យតែតាមដានខ្ញុំឲ្យតែខមមិនក្រោមវីដេអូខ្ញុំគឺមិនងាយនឹងបរាជ័យទី1ធ្វើ YouTube ទៅអ្នកអាចរកបាន 1k Subscribe ភ្លាមភ្លាមពីវីដេអូខ្ញុំក្រោមវីដេអូខ្ញុំខមមិនក្រោមក៏បាន Subscribe ដែរបញ្ជាក់ណាខមមិនក្រោមវីដេអូខ្ញុំបានប្រយោជន៍បាន Subscribe ហើយក្នុងការជួយចែករំលែកប្រម៉ូត Channel ឲ្យបងប្អូនទៀតអញ្ចឹងឥឡូវខ្ញុំប្រាប់បងប្អូនថាកន្លឹះនៃការរក Subscribe ត្រឹមតែ1សប្តាហ៍ទេ1អាទិត្យបងប្អូនទទួលបាន 1k Subscribe អញ្ចឹងអ្នកដែលធ្វើ YouTube ជោគជ័យហើយប្រទេសថាដូចខ្ញុំអូខេខ្ញុំធ្វើបាន 100k ជាងហើយអញ្ចឹងខ្ញុំចង់ធ្វើ YouTube Channel ថ្មីថ្មីទៅបង្កើតឡើងផុស4 5វីដេអូទៅ10វីដេអូខ្ញុំចង់ឲ្យ Channel ខ្ញុំបាន 1k Subscribe ត្រឹមតែរយៈពេល5ថ្ងៃទេ5ថ្ងៃខ្ញុំធ្វើបាន 1k Subscribe ប៉ុន្តែម៉ោងអត់គ្រប់ទេបងប្អូនណាតែបើ Subscribe ខ្ញុំអាចធ្វើបានហើយខ្ញុំអាចជួយប្រម៉ូតបងប្អូនបានអញ្ចឹងបញ្ជាក់បើយើងជោគជ័យតែ1បាទជោគជ័យតែ1 Channelយើងបានទាំងអស់ចង់បង្កើត channel 410ទៀតបាទបង្កើត gmail 410យើងចេះស្ពើចេះអីហើយបង្កើត gmail ឲ្យច្រើនមកយើងផុសវីដេអូ5វីដេអូមក channel 5វីដេអូ channel ខ្ញុំចង់10 channel ហើយ channel ខ្ញុំអនបំផុតគឺ 1k ឡើងអនបំផុតបាទមាន 20k 30k 10k 5k 3k 1k 1k អូខេនឹង channel របស់ខ្ញុំណាប៉ុន្តែ channel ខ្លះខ្ញុំចេញមុខ channel ខ្លះខ្ញុំអត់ចេញមុខទេចឹងខ្ញុំមាន channel ជាច្រើនតែគេមកសួរថាបងលក់ channel អត់ខ្ញុំអត់ចេះលក់ channel ដូចគេទេសុខចិត្តគឺខ្ញុំឲ្យហ្មងខ្ញុំឲ្យទៅបងប្អូនខ្លះដែលគាត់ធ្វើទៅបងប្អូនខ្ញុំឬក៏អ្នកដែលស្គាល់ខ្ញុំគឺខ្ញុំឲ្យហ្មងបាទ channel ខ្ញុំអត់កុហកទេគឺខ្ញុំឲ្យគាត់ឲ្យគាត់ប្រើឲ្យគាត់យកទៅធ្វើវីដេអូឲ្យសិតតែ channel រៀបចំដែលងាយនឹងអាប់រូបើការរលុយតែម្ដងបាទ channel គឺខ្ញុំរៀបចំធ្វើវីដេអូផុសរោ Subscribe ឲ្យតែនៅខ្វះតែម៉ោងទេចុះអូខេដើម្បីបាន 1k Subscribe បញ្ជាក់ជោគជ័យតែមួយទេបាទបងប្អូនធ្វើមេ channel មួយជោគជ័យបាន channel ទាំងអស់ចង់បង្កើត channel ក្រោយៗទៀតដឹងតែជោគជ័យអត់បរាជ័យទេអញ្ចឹងវីដេអូនេះបញ្ជាក់ផងដែរខ្ញុំមានមេរៀនសម្រាប់លក់ធ្វើវីដេអូសម្រាប់លក់ជាមួយនឹងក្រុមការងាររបស់ខ្ញុំអញ្ចឹងការជួយក៏ធ្វើបានតម្លៃមកវិញដែរបងប្អូនណាការជួយការធ្វើបរិញ្ញាបត្រយូរឆ្នាំមកហើយប្រាប់ឲ្យមានកូនធ្វើ support ក្នុងក្រុមជាច្រើនដែលជួយធ្វើជួយបរិញ្ញាជួយបញ្យលរហូតដល់គាត់ចេះធ្វើរហូតដល់គាត់បាក់លុយទៀតអញ្ចឹងការដែលជួយហើយខ្ញុំចង់ចាប់ដើមឲ្យបងប្អូនអ្នកដែលក្រោយក្រោយកំពុងតែចង់ចាប់ដើមធ្វើ YouTube មានមេរៀនច្បាស់លាស់មានមេរៀនច្បាស់លាស់បងប្អូនធ្វើ YouTube មិនខ្លាចបរាជ័យទេមិនត្រឹមតែមិនបរាជ័យឲ្យបងប្អូនដឹងតែវិធីដកលុយរបៀបភ្ជាប់របៀបរោម៉ោងរោ Subscribe នៅក្នុងក្រុមនៅក្នុងក្រុមគាត់បងប្អូនចូលទៅក្នុងក្រុមកូនសិស្សខ្ញុំមានចូលចិត្ត200បងប្អូនចូលទៅភ្លាមទទួលបាន100 Subscribe បាត់ហើយអត់ប្រាប់ឲ្យគាត់គឺជាមនុស្សដែលស្មោះត្រង់បាទគឺនិយាយរួមតាមមនុស្សដែលក្រុមខ្ញុំគឺគាត់ស្មោះត្រង់ហើយនិយាយរួមថាគាត់មិនមែនជាមនុស្សដែលកលិចកលុចទេថាសັບឲ្យគឺសັບហ្មងបាទថតស្គ្រីមមកគាត់ថាបងអើយថ្ងៃនេះគាត់ Subscribe អត់ជាប់ទេ
ព្រោះគាត់សាប់គេច្រើនពេកបាទគាត់សាប់ច្រើននៅក្នុងមួយថ្ងៃមួយថ្ងៃហើយចឹងគាត់សងអត់អស់ឲ្យពេកខ្លះអាចជាស្រ័យទៅវិញទៅមកផងចាចឹងបើបងប្អូនធ្វើយកចិត្តជោគជ័យខមមិនក្រោមវីដេអូខ្ញុំសប្តាហ៍ក្រោយប្រម៉ូតឲ្យហ្វេនខ្ញុំបាទហ្វេនខ្ញុំដែលគាត់តាមដានខ្ញុំនឹងប្រម៉ូតឲ្យគាត់ហើយជួយអ្នកខ្លះគាត់តាមដានយូរហើយថតស្គ្រីមមកបាទផ្ញើខ្ញុំថាបងខ្ញុំហ្វេនបងឯងយូរហើយជួយប្រម៉ូតឲ្យមួយផងប៉ុន្តែខ្ញុំអធិស្ឋានណាខ្ញុំប្រម៉ូត channel ណាដែលធ្វើ original video បទចម្រៀងអត់ប្រម៉ូតឲ្យទេបទចម្រៀងហាងគឺខ្ញុំអត់ប្រម៉ូតទេ content ឲ្យវាតាក់ទងវាស៊ីគ្នាជាមួយខ្ញុំតិចទៅខ្ញុំប្រម៉ូតទៅឆាប់ឡើងតែប៉ុណ្ណឹងឯងគឺរួចរាល់ហើយអញ្ចឹងមើលខ្ញុំបានប្រយោជន៍បានចំណេះដឹងហើយជួយគ្នាបាទ YouTube គ្មានពីណាចេញមកជួយបងប្អូនទេបើខ្ញុំអត់ចេញជួយប្រម៉ូតអត់ចេញធ្វើចាប់ដើមមុនគេគឺបងប្អូនអ្នកដែលធ្វើ YouTube ក្រោយប្របាក់រោសັດកាយរោម៉ងណាប្របាក់រោមែនតែនហើយទៅពឹងពីណាបងប្អូនណាពឹងពីណាបើយើងអត់មានក្រុមមានគ្រូសម្រាប់រោសັດដោសັດដោម៉ងបងប្អូនទៅពឹងពីណាអញ្ចឹងបងប្អូនធ្វើ YouTube គឺដឹងតែបរាជ័យហើយបើយើងអត់មានគ្នាអត់សហការគ្នាអត់ចូលរួមជាមួយគ្នាអញ្ចឹងដឹងតែជោគជ័យដឹងអាបរាជ័យហ្មងតែបើធ្វើតាមគឺបងមានបងប្អូនដែលគាត់ចាំជួយពីក្រោយរុញទៅវូហ្មងហើយបើវីដេអូបងល្អបងប្អូនល្អដឹងតែផ្ទុះបងហ្មងអូខេវីដេអូខ្ញុំមានប៉ុណ្ណឹងហើយបាទក៏សូមអរគុណដល់អ្នកដែល sponsor មកលើខ្ញុំផងដែរបាទសូមអរគុណគាត់យ៉ាងជ្រាលជ្រៅអូខេជួបគ្នានៅឱកាសក្រោយ